ខ្ញុំសួរគូនៅក្នុងវីដេអូមួយនេះគឺខ្ញុំមក demo តាក់ទងនឹង e-commerce website ដែលនៅក្នុងហ្នឹងគឺយើងធ្វើ API តាក់ទងនឹង admin panel ជាមួយនឹង front end panel អញ្ចឹងគឺយើងមាន table ដែលមានចំនួនប៉ុណ្ណឹងជាមួយនឹងការធ្វើ route ដែលវាជា admin out ជាមួយនឹង customer ឆ្នេះចំណុចបន្ទាប់គឺខ្ញុំនឹងទៅតេស្តតាក់ទងទៅនឹងការធ្វើ admin route out route ជាមួយនឹង customer route នៅលើ Postman អញ្ចឹងដំបូងគឺខ្ញុំធ្វើ out ដែលក្នុងដំបូងគឺ login អញ្ចឹង login គឺគាត់តែគាត់មាន username ជាមួយនឹង password ទើបអាច login បានចូលថយខ្ញុំមាន user មួយដែលមានជា admin ជាមួយ password ជា admin ហ្នឹងឬមួយក៏ខ្ញុំយក user ផ្សេងទៅ login តែយើងភ្លេច password អញ្ចឹងឧទាហរណ៍ថាឈ្មោះខ្ញុំអញ្ចឹងពេលខ្ញុំយកខ្ញុំទៅ login គឺអត់អាច login បានទេដោយសារ password វាអត់ត្រូវគឺ password ហ្នឹងត្រូវខ្ញុំដាក់ admin វិញអញ្ចឹងគឺយើងអាច login ជា admin បានជា username បានឧទាហរណ៍ថាឈ្មោះភារៈនេះអញ្ចឹងគឺគាត់អាច login បានសារគាត់មាន username ហើយនឹង password តមកទៀតគឺ register បើសិនជា customer ហ្នឹងគាត់ចូលមកគឺគាត់អត់មាន account ទេគាត់អាចទៅ register account បានដែលនៅក្នុងការ register account ហ្នឹងគឺយើងឲ្យគាត់នៅ field 3គឺ name email ជាមួយនឹង password អញ្ចឹងខ្ញុំដាក់ថាទៅហើយ email គាត់បើសិនមកគាត់អត់ដាក់ password ទេអញ្ចឹងគឺគាត់អត់អាច register បានគឺវាទៅការ middleware របស់ password អញ្ចឹងទៅដាក់ password គាត់ពីលើនឹងអញ្ចឹងពេលដាក់ password គាត់មកពេលយើងដាក់ password មកគឺគាត់អាច register បានអញ្ចឹងបើសិនគាត់ចង់ថាអូគាត់ដាក់ឈ្មោះគាត់ហើយគាត់ដាក់ row ជា admin អញ្ចឹងគឺគាត់អាចទៅដាក់ row បានប៉ុន្តែ row ហ្នឹងគឺអត់ចូលទេដោយសារជា default គឺ row គាត់ជា username អញ្ចឹងពេលយើងចង់ជា user ពេលគាត់ចង់ដាក់ row ជា admin គឺយើងអត់ត្រូវការ login ទេគឺអញ្ចឹងដោយសារមានម្ដងអញ្ចឹងដាក់ឈ្មោះថាតារានិកាគេគាត់ចង់ទៅ login ជា admin អញ្ចឹងគឺគាត់អាច login បានអញ្ចឹងទោះបីជាកន្លែងហ្នឹងគាត់ login ដាក់ row ជា admin ហើយវា register success ក៏ដោយប៉ុន្តែនៅពេលដែលខ្ញុំកែមកមើលចំណីរបស់គាត់គឺ row របស់គាត់គឺជា default គឺ user អញ្ចឹងគាត់អត់អាចទៅ change row គាត់ទៅ admin បានទេអញ្ចឹងទោះបីជាគាត់ទៅដាក់កន្លែង register កន្លែងនេះដាក់ថា admin ក៏ដោយគឺវាចេញជា user ជានិច្ចមកអញ្ចឹងយើងអាចយក user ហ្នឹងទៅ login បានអញ្ចឹងលោកគាត់ដាក់ថានិកាស្វែងមើលដល់អញ្ចឹងពេលយើងយកគាត់ទៅ login គឺ login សាក់ដូចគ្នាប៉ុន្តែ row គាត់គឺជា user ធម្មតាទេអញ្ចឹងបើសិនយើងយក row គាត់ទៅដើម្បី show user នេះ show user នេះលុះត្រាតែគាត់ជា admin ទៅគាត់អាចមើល user ទាំងអស់បានអញ្ចឹងបើសិនយកតារានិកានេះទៅគឺអត់អាចចូលបានទេព្រោះគាត់ត្រឹមតែជា user ធម្មតាទេហើយបន្ទាប់ទៀតគឺ log out អញ្ចឹងបើសិនជា log out គឺយើងត្រូវការ token ដើម្បីយកមក log out អញ្ចឹងថត log out ហ្នឹងគឺជាឈ្មោះនេះគឺ log out success អញ្ចឹងថតយកជា admin វិញតើមិនគាត់ login success អញ្ចឹងគឺយកគាត់ទៅ get user គឺគាត់អាច get បានអញ្ចឹងនៅពេលដែលយើងចង់ log out user ចេញចង់ឲ្យពេល log out ហើយគាត់អាច get ទៀតបានទៅមកទៀតគឺ slash me អញ្ចឹងយក token ទៅមើលតើណាគេជាអ្នក log out ហ្នឹងsorry ណាគេជាអ្នក login អញ្ចឹង login នេះគឺគាត់ឈ្មោះជា
admin នេះហើយរោរបស់គាត់ជា admin អញ្ចឹងឧទាហរណ៍ថា login ជាភារៈបែបនេះអញ្ចឹងពេលដែលយើងយក token ទៅសួរ line get me ហើយ slash me នេះគឺយើងនឹងបង្ហាញអ្នកដែល login ចូលអញ្ចឹងរោគាត់គឺយើងអត់បង្ហាញទេតែជា default គឺ user អញ្ចឹងចំណុចបន្ទាប់យើងទៅបង្ហាញទៅនឹង user អញ្ចឹងចំណុចបន្ទាប់គឺខ្ញុំនឹងទៅ demo data នៅ crowd របស់ user អញ្ចឹងគឺគាត់អាច get user បានទោះតាតែគាត់ជា admin អញ្ចឹងចំពោះ user នេះទោះតាតែគាត់ជា admin ទៅគាត់អាចទៅធ្វើឲ្យបានទៅលើរបស់ user ទាំងអស់ហ្នឹងគឺដូចជាការ create delete ឬក៏ update user ហ្នឹងគឺគាត់តែជា admin អញ្ចឹងនេះthôi ខ្ញុំ login ជា admin រួចហើយតមកគឺខ្ញុំចង់ get user នេះក៏ get មកជា admin ដែរអញ្ចឹង get link 1នេះក៏ដូចគ្នាអញ្ចឹងបើសិនជានេះគឺ token expire អញ្ចឹងតើយើងដាក់ token ថ្មីចូលអញ្ចឹងខ្ញុំទៅយក token login ជា admin មកគឺយើងយក token ហ្នឹងទៅ get មកគឺនេះគឺយើងអាច get បានអញ្ចឹងនៅពេលយើង get ជា list ខ្ញុំយក slash វាចោលគឺ get user មួយដែល ID របស់ user លេខ1តែនេះគឺខ្ញុំធ្វើការ post user ចូលអញ្ចឹង line post នេះក៏ដូចជា line create នេះ sorry line create នេះក៏ដូចជា line register ដែរយើងអាចទៅ create user បានអញ្ចឹងដូចតែគ្នាទេយើងអាចដាក់ឈ្មោះ user បានដែលយើងចង់ create មកហើយ password របស់គាត់អញ្ចឹងនេះគឺវាទៅការ token ដោយសារតែជា admin ទើបអាច create user active បានអញ្ចឹងខ្ញុំយក token ចូលមកហើយជា add មកគឺនេះគឺគេ add ចាក់សេះហើយអញ្ចឹងគឺយើង get មកមើល user យើងគេ add ថ្មីមកគឺនេះគឺ complete អញ្ចឹងនៅពេលដែលយើងចង់ edit គឺដូចគ្នាគឺនៅក្នុង user នេះគឺធ្វើការ admin ទាំងអស់គឺមានថា admin ទើបអាចធ្វើឲ្យបាននៅលើហ្នឹងអញ្ចឹងឧទាហរណ៍ចង់កែឈ្មោះគេគឺឲ្យ Gmail របស់គាត់ដាក់ថាបែបនេះជាមួយនឹង password របស់គាត់ហើយចំពោះ ID របស់គាត់គឺនៅ ID លេខ7អញ្ចឹងគឺវាទៅការ token ដូចគ្នាអញ្ចឹងខ្ញុំទៅ change token នេះគឺយើង update សាក់សេះហើយអញ្ចឹងពេលយើង get មកវិញគឺស្រាប់តែបានដូរវិញមែនគឺខ្ញុំបានដូរវិញមែនអញ្ចឹងគឺតបទៀតគឺ delete អញ្ចឹង delete គឺថាតែ admin ទើបអាច delete បានអញ្ចឹងគឺខ្ញុំដាក់មកគឺ ID លេខ7ហើយខ្ញុំទៅការ delete អញ្ចឹងទាមទារ token អញ្ចឹងឧទាហរណ៍នេះគឺខ្ញុំទៅការ login ជា user ធម្មតាអញ្ចឹងគាត់អាច delete ទីបានហើយអញ្ចឹងពេលយើង login ជា user ធម្មតាពេលយើង delete នេះគឺ admin access middleware អញ្ចឹងគាត់ថាតែជា admin ទើបអាច delete បានអញ្ចឹងកន្លែង edit create មិនក៏ដូចគ្នាគាត់ថាតែជា admin ទើបអាចទៅធ្វើអ្វីបានលើទាំងអស់ហ្នឹងអញ្ចឹងខ្ញុំទៅការ login ជា admin វិញចឹងពេលខ្ញុំយក token ជា admin ទៅ delete គឺនេះគឺយើងអាច delete user នឹងបានហើយយើងអាចចូលទៅ get មើលវិញមកគឺ user ហ្នឹងគឺទៅបាន delete បាត់ហើយអញ្ចឹងគឺក្នុងការ user គឺមានតែប៉ុណ្្នឹងទេដល់ពេលគឺខ្ញុំទៅបង្ហាញទាក់ទងនឹងការធ្វើ routing category ហើយអញ្ចឹងកំពុង category គឺជាទូទៅគឺ
មិនថាតែជា customer ឬក៏ admin ទេគឺគាត់អាច get មើលបានធម្មតាទេ customer ក៏គាត់អាច get បាន admin ក៏គាត់អាច get បានដែរប៉ុន្តែត្រង់កន្លែងដែលយើងចង់ create ឬក៏ update delete អីគឺ customer គឺគាត់អាចទៅធ្វើទាំងអស់ហ្នឹងបានទេព្រោះថាតែគាត់ជា admin ឧទាហរណ៍ថា create category មួយនេះគឺខ្ញុំនឹងយក customer ទៅ create អញ្ចឹងគឺកន្លែងនេះគឺខ្ញុំទៅ login ជា customer ហើយខ្ញុំយក token គាត់ទៅ create category តើ create បានអត់អញ្ចឹងគឺ create category គឺដាក់ថាbeer ហើយពេលយើង set ទៅគឺវាទាមទារ token សារ token ចាស់ខ្ញុំគឺវា expire ហើយខ្ញុំដាក់ token ជា customer ម្ដងអញ្ចឹងមិនគឺខ្ញុំលុយជា customer អញ្ចឹងពេលយើង create ជា customer គឺវាអត់ឲ្យ create category ទេអញ្ចឹងគឺយើងត្រូវការធ្វើអា middleware ទាំងអស់ហ្នឹងរួចរាល់អញ្ចឹងត្រូវការ login ជា admin វិញអញ្ចឹងដល់ពេលដែលយើង create ទៅនេះគឺ create category សាកសិហើយអញ្ចឹងដល់ពេលយើង get category មកគឺនេះគឺមកវាថ្មីនេះមកអញ្ចឹងតើតើការ delete ហុំអីគឺដូចគ្នាវាទៅការទាមទារ admin ធ្វើទាំងអស់អញ្ចឹងគឺខ្ញុំមិនចង់បង្ហាញកន្លែងទេទៅបង្ហាញកន្លែងបដាស់បន្តទៀតអញ្ចឹងតើតើនឹងបដាស់គឺវាដូចគ្នាទាំងអស់តែមានថាបដាស់គឺ get បានទាំង admin ទាំង customer អញ្ចឹងបើសិនជាគាត់មានថាជិតជា100ហើយគាត់អាច view បដាស់បានប៉ុន្តែនៅពេលដែលយើងចង់ create បដាស់ហ្នឹងចូលទៅថ្មីហើយចង់ delete ក៏ update បដាស់ហ្នឹងគាត់ថាជា admin ដូចគ្នាដែរអញ្ចឹងខ្ញុំអាចបង្ហាញខ្ញុំនឹងបង្ហាញកន្លែង create នេះមួយអញ្ចឹងកន្លែងនេះគឺយើងត្រូវការ create កតាថ្មីខ្ញុំដាក់ថាបែបនេះហើយខ្ញុំនឹងទៅយករូបមួយទៅដាក់អញ្ចឹងពេលខ្ញុំ send ទៅគឺវាទៅការ token expire អញ្ចឹង token នេះដោយសារអញ្ចឹងខ្ញុំទៅ login ជា user ដើម្បីចង់ថាគាត់ create បដាស់នឹងបានអត់អញ្ចឹងនេះគឺយើងអត់ create បានទេសារជា user ធម្មតាគាត់អាចទៅ add អត់កើតទេព្រោះតាមតែជា admin អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺត្រង់ហ្នឹងគឺខ្ញុំបានសិក្សាពីទៅវាឲ្យរួចរាល់ហើយអញ្ចឹងតែប៉ុណ្្នឹងទេខ្ញុំដាក់ admin ដើម្បីឲ្យគាត់ទៅ add បដាបានដែរឬអត់អញ្ចឹងពេលដែលគាត់ជា admin គឺគាត់អាច create បដាឲ្យនឹងបានទាំងអស់អញ្ចឹងគឺ delete អីគឺដូចគ្នាក៏អាចទៅកែបានអីបានទាំងអស់ដូចគ្នាអញ្ចឹងខ្ញុំអត់និយាយឡើងច្រើនទេគឺសារវីដេអូទៅនឹងគ្នាទាំងអស់ទេតែបើទៀតគឺតកតងទៅនឹងការ order នេះគឺ admin គាត់អាចទៅមើល order edit delete status របស់ order ហ្នឹងបានប៉ុន្តែគាត់មិនអាចទៅ create order ថ្មីបានទេព្រោះតែ customer គាត់តែជាអ្នក create order ហ្នឹងគឺទៅអាចមើលបានអញ្ចឹងនេះគឺ order ដែលគាត់អាចបានទៅមើលទេជាមួយ dashboard ទេណាហើយ status គឺគាត់អាចមើលបានគឺគាត់អាចមើលដឹងថា order មួយហ្នឹងគឺ status ID មួយហ្នឹងគឺវា complete ឬក៏ static គឺ complete ទាំងអស់គឺវា complete ចឹង ID ហ្នឹងគឺ complete ចឹងគឺចំណុចបន្ទាប់គឺខ្ញុំទៅនិយាយទៅនឹង customer ចឹងចំណុចបន្ទាប់គឺខ្ញុំធ្វើរត់តទៅនឹង customer តើ customer គាត់ធ្វើបានខ្លះចឹងនៅក្នុងហ្នឹងគឺគាត់អាច view នៃបដាស់បានគាត់បានត្រឹមតែ
មើលបដាមើលអីបានទេតែគាត់អត់ទៅការគេ add បានទេដូចខ្ញុំបង្ហាញចាត់តងការ admin មិញអញ្ចឹងគឺ customer គាត់មិនអាចទៅគេ add បានទេចំពោះបដាគឺគាត់អាចមើលបានចំពោះ category ក៏ដូចគ្នាគាត់អាចទៅ view នៅ category បានមួយដែលយើងមានចឹងនេះគឺគាត់អាចមើលបានហើយមួយទៀតគឺគាត់អាច add to cart ចឹងមានន័យថានៅពេលដែលគាត់ចូលទៅ view ទៅដល់ហើយគឺមិនចាំបាច់ login នៅ view ប៉ុណ្ណាគឺមិនចាំបាច់ login ជាគាត់ជាទៅការ login user របស់គាត់ទេគាត់អាចចូលទៅមើលបានប៉ុន្តែ card នេះនៅពេលដែល add to cart អីគឺទៅការ login ហើយបើគាត់អត់ login ទេគឺគាត់អាចទៅ add to cart បានទេអញ្ចឹងគេយក user មួយទៅ login អញ្ចឹង layout នេះគឺខ្ញុំនឹង login user ខាងលើនេះតមកគឺខ្ញុំនឹងយក token របស់គាត់ទៅ get card នឹងមើលអញ្ចឹងគឺខ្ញុំផាស token ចូលគឺនេះគឺ card not found ដោយសារគាត់អត់ទាន់មាន card add អីទេអញ្ចឹងខ្ញុំទៅ add card មួយអញ្ចឹងខ្ញុំទៅការដាក់ add card មកគឺបែបនេះមកហើយ send ទៅគឺទៅការ login ដូចគ្នាអញ្ចឹងគឺទៅការ pass token របស់ login ហ្នឹងគឺនេះគឺគាត់បាន add ហើយអញ្ចឹងនៅពេលយើង get មកមើលវិញគឺវានឹង show card មកបែបនេះហើយអញ្ចឹងកន្លែងនេះគឺទាមទារគាត់ login មុននឹងគាត់ទៅ add to cart ឬគាត់ទៅមើល card អញ្ចឹងចំពោះ card នេះគាត់អាច add ហើយក៏អាចទៅ delete វិញបានដូចគ្នាគឺ delete edit បានអញ្ចឹងថាខ្ញុំទៅ edit មកខ្ញុំដាក់កន្លែងនេះ quality 5អញ្ចឹងដំបូងគឺវាថា quality តែចំនួន2ទេអញ្ចឹងខ្ញុំ edit ម្ដងទៀតនេះវាទាមទារ login ដូចគ្នាអញ្ចឹងគឺ sorry កន្លែង get card គឺ user ID ទី2អញ្ចឹងវា card item update អញ្ចឹងកន្លែងនេះសារតែ user គាត់នេះគឺ ID ទី2នេះអញ្ចឹងនៅពេលខ្ញុំទៅ card ម្ដងទៀតគឺវាចេញមកហើយនេះគឺចំនួន5ហើយ total គឺវានឹងកណនី auto វាយកតម្លៃគុណ quality គុណ5មកឃើញ total auto ហើយអញ្ចឹងនៅបន្ទាប់ទៀតគឺ delete ចូលថាខ្ញុំ add 2ចុះខ្ញុំ add user ID លេខ2ដដែលហើយបដាទី2ការចំនួន10ចុះចឹងនេះគឺយើង add ទៅចឹង get មក get មើលវិញនេះគឺមានចំនួន2អញ្ចឹងនៅពេលនេះគឺខ្ញុំទៅ delete កាតអញ្ចឹងខ្ញុំយក ID គាត់នៅ delete ID ទេយើងចង់ delete ID កាតជាមួយនឹងបដាលេខម៉ានអញ្ចឹងឧទាហរណ៍យក ID ទី user ទី2បដាទី1ហ្នឹងអញ្ចឹងនេះវាទាមទារ login ដូចគ្នាអញ្ចឹងនេះគឺការ remove ហើយអញ្ចឹងយើងទៅមើល view ម្ដងទៀតគឺនឹងវា remove អាកាតលើចោលបាត់ហើយចេញចំពោះកាតគឺមានប៉ុណ្ណឹងតមកទៀតគឺពេលគាត់ add to cart ហើយគឺគាត់ទាមទារទៅការ check out ហើយអញ្ចឹងគឺយើងទៅកាន់ check out ហើយក្នុង check out គឺគាត់អាចចូលទៅ click check out បានគាត់អាចបំពេញព័ត៌មានដូចជា user របស់គាត់នេះគឺយើងនឹងចាប់យក user របស់គាត់ជាមួយនឹងតម្លៃរបស់គាត់ណាគាត់ pay តាមណាជាមួយនឹង shipping address ហើយ status របស់គាត់ហ្នឹងគឺវា complete ឬក៏ pending ព្រោះគាត់តែ check out ហើយគាត់អត់ទាន់បាន payment អីចឹងទៅវាចេញ pending បើគាត់បាន payment មួយទាស់គឺវានឹងចេញ complete បែបហ្នឹងnếu thôi vô user មិញគឺមកសល់ user ID លេខ2ដូចគ្នាអញ្ចឹងគឺគាត់ទៅ create card ឲ្យមើល check out របស់គាត់សិនចូលខែទាមទារ login មុននឹងចុច check out តែបើជា UI ហ្មងគឺយើងសិក្សាតែមួយយកមកពេលគាត់ login ហើយគឺវាចាប់ចូល auto មកចូលខែគាត់មាន check out ជាមួយ4 map ហ្នឹងមកហើយអញ្ចឹងគឺខ្ញុំនឹងទៅ create check out មួយទៀត APA ចេះមកហើយប៉ុណ្ណឹងទៅចឹងនេះខ្ញុំ
គឺយើងទាមទារ login អញ្ចឹងខ្ញុំត្រូវការ pass login ចូលហើយអូខេឡើយនេះគឺខ្ញុំដាក់ pending អូខេអញ្ចឹងគឺ order get success អញ្ចឹងពេលយើង get check out មកមើលគឺនេះគឺដែលខ្ញុំបានដាក់ចូលមិញមួយនេះគឺ pending ដែលខ្ញុំគេ add វាចូលមិញនេះគឺថ្ងៃ31ថ្ងៃទី1 31ខែ1ហើយដោយសារតែយើង customer ID លេខ2ហ្នឹងជា admin អញ្ចឹងវាសូនមកជា admin user ID លេខ2ហ្នឹង admin តមកគឺយើងទៅ delete បានឬក៏ខ្ញុំទៅកែ status មួយហ្នឹងសិនអញ្ចឹងវា pass នេះចូលឲ្យហើយអូខេតបមកគឺកន្លែងនេះគឺខ្ញុំដាក់ ID លេខគឺ get check out អញ្ចឹងនេះគឺ ID របស់គាត់គឺលេខ6វា pending អញ្ចឹងខ្ញុំទៅដាក់ឲ្យវា complete វិញដល់ពេលគាត់ pay success ហើយនេះគឺ user ID ទី2update status ចាំ update status body នេះគឺ order ID លេខ ID លេខ6អូខេអញ្ចឹង complete តោះមកទៅកើតមើលវិញនេះគឺ complete ព្រោះការ customer គឺគាត់មានប៉ុណ្ណឹងតែគឺគាត់អាចពេលកន្លែង route delete ហ្នឹងគឺតែ check out ហើយគឺបាត់ហើយគឺគាត់មិនអាចទៅកែគាត់អាចកែបានតែគាត់អាច delete បានទេជាងចំពោះការធ្វើ route API របស់ e-commerce ហ្នឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណគ្រូដែលបានទស្សនានៅវីដេអូមួយនេះ